ចឹងយើងបន្តសំដួលទៅខាងខេត្តកណ្ដាលវិញបាទបងស្រីមានអាយុ27ឆ្នាំដែលអាការៈរបស់គាត់ឧស្សាហ៍តែកើតលោកគ្រូបាទការកណ្ដាស់ហើយការផ្ដាសាយធំបាទផ្ដាសាយរបស់គាត់គេ2ថ្ងៃគេជាលោកគ្រូបាទបងប្អូននៅមួយគ្នាគេជាសូម្បីតែឪពុកគាត់ក៏គាត់ថាដែរបាទបាទហេតុអីបានជាផ្ដាសាយធំហ្នឹងដល់តែដេកជួងកាដល់តែភួរសេរ៉ូមអាមកទឹកអីនោះបានធូរស្បើយហើយទីពីរនៅពេលដែលគាត់ឡើងកម្ដៅកណ្ដាស់ផ្ដាសាយធំហ្នឹងចាប់ដើមធ្វើគាត់ឡើងពទាតាអាបាទព្រោះពទាតាអាគាត់ឡើងខ្លាំងជាងគេឡើងខ្នងរបស់គាត់បាទបាទគាត់ថាអាការហ្នឹងហេតុអីគេ3ខែបើវាកើតម្ដងវាមិនប្រមបាត់សោះអនុបើសិនជាមានប្តីគេក្រាន់ជួយអេះហ្នឹងហ៎អេះមិនបានទេអេមានប្តីគេអេះឲ្យយើងមិនបានប្តីគេចេះអេះហ្នឹងអញ្ចឹងកន្លែងនោះខ្ញុំក្រោនតែជម្រាបប្រាប់បងឯងថាបងឯងយល់មូលហេតុហេតុអីបានមានបញ្ហាប្រសាយឬអាលែកស៊ីអាលែកស៊ីចំបោះហ្នឹងវាកើតឡើងដោយសារតែឥទ្ធិពលនៃសារធាតុគីមីពុលខាងក្រៅនិងខាងក្នុងខាងក្រៅហ្នឹងឧទាហរណ៍ថាបើសិនបងឯងនៅក្នុងហ្នឹងបរិយាកាសមិនល្អអីណារឿងកាយនេះខ្យល់មិនល្អចាប់ដើមក្រដាស់ព្រាមប៉ុន្តែបើចេញពីកន្លែងហ្នឹងទៅរកកន្លែងគេងផ្សេងអត់អីទេតែបើនៅកន្លែងហ្នឹងរឿងចឹងទី2វាកើតឡើងដោយសារអតិពលរបស់អាស៊ីតកាពះចឹងដល់ពេលនោះបងឯងឆែកមើលខ្លួនឯងប្រហែលថ្ងៃបត់ជើងម្ដងបើបងឯងបត់ជើង2ថ្ងៃ3ថ្ងៃម្ដងបញ្ជាក់ថាអតិពលនៃការដែលមានបញ្ហាផ្ដាសាយឬក៏អតិពលនៃការរលាកច្រមុះនេះគឺបណ្ដាលពីអតិពលនៃអាស៊ីតកាពះអញ្ចឹងបើមានបញ្ហាអាស៊ីតកាពះកើនឡើងអញ្ចឹងជំងឺកាពះពោះវៀនកើនឡើងហើយប៉ុន្តែគ្រាន់តែវាមិនតាន់ធ្វើទុកខ្លាំងវាទៅធ្វើទុកកន្លែងនឹងមុនអញ្ចឹងពីថ្ងៃនឹងទៅបងឯងគ្រាន់តែព្យាយាមណាញ៉ាំបាយហើយឈប់ញ៉ាំទឹក15នាទីទៅកន្លះម៉ោងក្រោយមកចាំបងឯងញ៉ាំទឹកញ៉ាំបាយហើយឈប់ញ៉ាំផ្លែឈើចង់ញ៉ាំផ្លែឈើ1ម៉ោងទៅ3ម៉ោងក្រោយបាយបាទឃ្លានពេលណាបងឯងញ៉ាំពេលហ្នឹងហើយញ៉ាំទឹកល្អស្អាតហ្នឹងម្ដងតិចម្ដងតិចឲ្យបាន3លីត្រក្នុងមួយថ្ងៃហើយមួយទៀតអាក្រដាស់ហ្នឹងជួនកាលវាអាចបណ្ដាលមកពីផ្នែករបស់យើងហ្នឹងសន្លឹងយូរពេកអា Facebook Beagle Live ហ្នឹងអាហ្នឹងសើផ្ដាសាយហ៎សួរថាម៉េចបានអញ្ចឹងពួកនៅពេលណាដែលយើងសន្លឹងខ្លាំងពេកផ្នែករបស់យើងចាប់ដើមស្ងួតចាប់បើគាត់សន្លឹងភាកថៃយូរពេកអាហ្នឹងអេដូចគ្នាអញ្ចឹងដែរដូចគ្នាបាទកាលណាមើលយូរពេកផ្នែកយើងអត់ខ្ជិលព្រិចណាហើយបើសិនជាយើងនៅតែអញ្ចឹងវានៅតែមានបញ្ហាផ្ដាសាយរហូតហើយមួយទៀតគឺគេងអត់គ្រប់គ្រាន់ក៏ធ្វើឲ្យយើងមានបញ្ហាផ្ដាសាយដែរព្រោះតាមពិតផ្ដាសាយធំមិនមានអីលំបាកក្នុងការព្យាបាលទេបងទី1ញ៉ាំទឹកក្តៅអ៊ុនៗឲ្យបានល្អទី2បើតែអាចត្រាំចុងជើងហ្នឹងនឹងទឹកក្តៅបានបាទហើយអ្វីដែលជាវិធីល្អជាងគេបំផុតសម្រាប់ផ្ដាសាយនោះគឺត្រាំតែ24ម៉ោងទេជាបាទលោកគ្រូគឺការគេង 100%ពាក្យថាការគេង 100% ហ្នឹងបញ្ជាក់ថាត្រូវគេងដោយបិទភ្លើងបិទទូរស័ព្ទចោលបិទការញ៉ាំបាយ3ពេលរបស់យើងហើយគេង 100% រយៈពេល12ម៉ោងបាទក្រោយពី12ម៉ោងក្រោយមករាងកាយនេះប្រសើរឡើងនឹងលែងមានបញ្ហាផ្ដាសាយប៉ុន្តែអ្វីដែលសំខាន់បំផុតធ្វើបានអត់បិទភ្លើងចាក់សោបន្ទប់កុំឲ្យគេរំខានហើយនឹងបិទទូរស័ព្ទណែវាក្តៅក្តៅបិទទូរស័ព្ទហ្នឹងអ
អបទូរស័ព្ទហ្នឹងគឺដល់តែធ្វើម្បានមកហួរខ្ញុំដេកដេកបានលហូតតែគេទៅមកខ្ញុំលើកផោពួកខ្ញុំរស់ស៊ីអញ្ចឹងណាប៉ុន្តែបើនៅតែហ៊ានទៅរស់ស៊ីមួយថ្ងៃហ្នឹងគឺអត់ជាពីអាទិត្យអីណាយ៉ាងមួយថ្ងៃហ្នឹងបើយើងបិទទូរស័ព្ទចោលមួយថ្ងៃវល់ល្ងាចណាឬក៏យើងដាក់ divert ទៅបើសិនទូរស័ព្ទមកចូលមកយើងវាអត់ចូលវាចូលទៅលេខមួយទៀតអ្ហ៎អញ្ចឹងអ្នកមួយទៀតនឹងលើកទៅអើបើយើងមានសង្សារសំណប់ចិត្តអីគេលើករឿងយើងជានោះខ្លះទៅយើងវាមិនសូវពិបាកយេអញ្ចឹងបើកាលណាយើងអត់ដេកឲ្យបាន12ម៉ោងទេយើងនឹងមានបញ្ហាព្រោះអ្នកខ្លះតវ៉ាចេះដែរលោកគ្រូ12ម៉ោងខ្ញុំដេកតែកណាត់បានអត់ណារ៉ូស៊ីដេកកណាត់មិនថាឥឡូវខ្ញុំដេកព្រឹកឡើង4ម៉ោងខ្ញុំធូបបាយបន្តិចក្រោកឡើងមក1ម៉ោងអីខ្ញុំដេកទៀតខ្ញុំគ្រប់2 10ម៉ោងដូចគ្នាគ្រប់2 10ម៉ោងដូចគ្នាតែយើងដេកកណាត់ចឹងរាងកាយធ្វើការអត់កើតអញ្ចឹងត្រូវដេកពេញ 100% ហ្នឹង12ម៉ោងបាទមែនទេលក់ទេបើការដែលសំខាន់បំផុតដេកតើបិទភ្លើងអស់ព្រោះអ្នកដែលធ្វើឲ្យយើងដេកមិនលក់គឺភ្លើងហ្នឹងបើសិនជាយើងបើកភ្នែករហូតមិនខ្ចីបិទយើងដេកលក់ឯងប៉ុន្តែនៅពេលណាដែលយើងងុយដេកភ្នែកយើងវាទាញតបភ្នែកនេះឲ្យបិទកន្លែងហ្នឹងហើយដែលមានតែភ្នែកមួយគត់ដែលមានតបនោះហីហើយបើកាលណាយើងបិទភ្នែកចូលទៅមិនបានយើងបិទភ្នែកយើងអាចដេកលក់បានដោយសារតែក្រពេញភីនៀរបស់យើងឃើញងឹតចឹងនៅពេលណាដែលក្រពេញភីនៀរបស់យើងវាប៉ះអត់ពលឺអញ្ចឹងណាវាសម្រាកវាសម្រាកបើធ្វើឲ្យយើងគេងលក់នឹងគឺជាប្រតិកម្មគីមីសាស្ត្ររបស់រាងកាយអញ្ចឹងមិនមែនវាបង្កើតតបភ្នែកមកទេវាអត់បង្កើតតបភ្នែកមកយើងអត់ដេករហូតនោះបើកភ្នែកអញ្ចឹងជម្រាបដល់អ្នកដែលអញ្ចឹងនៅពេលណាដែលអាយុច្រើនទៅមិនបានយើងធ្លាក់តបភ្នែកបាទបញ្ជាក់ថារាងកាយនេះត្រូវគឺសម្រាប់ឲ្យបានច្រើនប៉ុន្តែអ្នកខ្លះនៅពេលណាដែលចាស់ទៅធ្លាក់តបភ្នែកទៅកាត់អាតបភ្នែកនោះឲ្យបើកធំទៀតចង់ធ្វើការបន្តអញ្ចឹងណាព្រោះនៅពេលដែលតបភ្នែកធ្លាក់ហើយបញ្ជាក់ថាឲ្យយើងដេកឲ្យបានច្រើនណាមិនអញ្ចឹងតែអ្នកខ្លះមិនចង់ដេកឲ្យបានច្រើនចង់ធ្វើការច្រើនអញ្ចឹងទៅកាត់តបភ្នែកនោះឲ្យវាបើកឲ្យធំទៅទៅបានធ្វើការច្រើនបានតបបន្តទៀតបាទយីវិលមើលគ្រូសាស្ត្រទាំងយកទៀមនៅខាងទឹកខ្មៅលោកគ្រូបាទពីខាងដើមអាពុំប្រុសនឹងមានបញ្ហាតែកាពិពុវៀនទេបត់ជើងអត់ទៀងទាត់បាទប៉ុន្តែពីខាងដើមជាជាងសំឡងបាទបាទក្រោយពីទទួលទៀនទឹកញោមទីមួយរយៈមករាងកាយមានប្រសើរតែបែរជាឥឡូវមានបញ្ហាមួយដែលកើតឡើងបែរជាអត់សុខលៀនញ៉ាំឬអត់ឆ្ងាញ់ហើយកលោដូចស្រកចុះប៉ុន្តែនៅក្នុងពោះនេះឈឺស្ទុំណាហើយឈឺរបៀបហ្នឹងជួងកាលហ្នឹងជានិច្ចកាលគឺឈឺចាប់ពីគល់ដល់ខាងស្ដាំរហូតដល់មកចឹងជានិផតបាទហើយការបត់ជើងធំហ្នឹងគឺលាមកមកផុកផុកហើយរបៀបឆ្អាបឆ្អាបបាទហើយទឹកនោមបែរជាមានការឆ្អេះនោះផ្លែជាងគេគឺស្បែករាងស្លេកភ្នែកឡើងលឿងបាទអញ្ចឹងណាគ្រូហើយអាការៈហ្នឹងធ្វើឲ្យមានការបែកញើសជួងកាលបែកញើសស្អិតហើយកម្លាំងកំហែងហើយចុះអត់មានបាទកាលនេះជាជំងឺអីបន្ថែមទៀតអ្វីដែលសំខាន់បំផុតបើប៉ុណ្ណេះមិនឃ្លានអាហារអត់បញ្ហាទេប៉ុន្តែត្រូវដូរការទទួលទានអាហារទៅរកបន្លែនិងផ្លែឈើពូប៉ុណ្ណេះត្រូវដឹងថានៅពេលណាដែលប៉ុណ្ណេះមានបញ្ហាក្រពះពោះវៀនហើយក្រពះពោះវៀនរបស់យើងនៅពេលណាចាប់ផ្ដើមធ្វើការងារខ្លាំងវាអត់ត្រូវឲ្យយើងផ្ដល់អាហារទេអញ្ចឹងអ្វីដែលត្រូវយើងត្រូវធ្វើគឺព្យាយាមនៅក្នុងការដូរអាហារទៅរកបន្លែផ្លែឈើទី2បណ្ដៃព្យាយាមនៅក្នុងការញ៉ាំទឹកឲ្យបាន3លីត្រក្នុងមួយថ្ងៃដកអាហារដែលឆ្អិនទាំងឡាយទាំងពួងចេញដកអំបិលចេញព
្យាយាមនៅក្នុងការទទួលទានបន្លែនិងផ្លែឈើហើយបើជាការល្អបងឯងអាចកិនយកទឹកផ្លែឈើញ៉ាំឲ្យបានច្រើនជាងការទទួលទានអាហារផ្សេងផ្សេងអញ្ចឹងអត់ឃ្លានល្អឯងមានអីពិបាកទៀតបងឯងអត់ឃ្លានបងឯងគ្រាន់តែញ៉ាំទឹកផ្លែឈើញ៉ាំផ្លែឈើញ៉ាំអីទៅរាងកាយប្រសើរឡើងវិញហ่ะប៉ុន្តែមានអាការៈបែកញើសរាងសាបហើយរបៀបស្អិតហើយតែងតែមានអាការៈក្តៅរោលនៅពេលល្ងាចអ្វីដែលសំខាន់បំផុតនោះគឺគាត់ព្យាយាមនៅក្នុងការមនុស្សនៅពេលណាដែលគាត់មានបញ្ហាសុខភាពហើយគាត់ព្យាយាមទទួលទានអាហារដែលគេហៅថាបើដែលនៅក្នុងនោះអ្នកខ្លះព្យាយាមទៅរស់សុបទៅអ្នកខ្លះព្យាយាមអញ្ចឹងខ្ញុំជម្រាបម្ដងហើយម្ដងទៀតសម្រាប់អស់លោកលោកស្រីយោតាដែលមានបញ្ហាសុខភាពនៅពេលណាដែលយើងចាប់ផ្ដើមអស់កម្លាំងលះហាយហើយសូមមេត្តាកុំទទួលទានអាហារឆ្អិនដែលរួមទាំងទឹកដោះគោផងដែរព្យាយាមទទួលទានបន្លែទទួលទានផ្លែឈើទទួលទានទឹកផ្លែឈើឲ្យបានច្រើនប្រសួរតែម៉េចបានត្រូវការអញ្ចឹងដោយសារតែនៅក្នុងបន្លែផ្លែឈើមានសារធាតុចិញ្ចឹមច្រើនហើយរាងកាយយើងប្រើប្រាស់ធម្មពលតិចដើម្បីយកសារធាតុចិញ្ចឹមទាំងអស់នោះផ្ទុយទៅវិញនៅពេលណាដែលយើងទទួលទានអាហារឆ្អិនដូចជាបាយដូចជាមីដូចជាស៊ុបអីរាងកាយយើងប្រើប្រាស់ធម្មពលច្រើនប៉ុន្តែទទួលបានសារធាតុចិញ្ចឹមតិចអញ្ចឹងកន្លែងហ្នឹងដែលខ្ញុំតែងតែជំរុញឲ្យទទួលទានបន្លែនិងផ្លែឈើស្រស់ឲ្យបានល្អដើម្បីឲ្យរាងកាយមានភាពប្រសើរឡើងអានេះរស់ស៊ីខាតលោកគ្រូពួកផ្លែឈើរស់ស៊ីចំណេញបាទបើកាលណាយើងទទួលទានផ្លែឈើយើងប្រើប្រាស់ធម្មពលតិចតែយើងបានសារធាតុចិញ្ចឹមច្រើនបាទឥឡូវ